ឋានភាពអាកាសធាតុធ្ងន់ធ្ងររំខានដល់ការធ្វើដំណើរក្នុងឱកាសបុណ្យចូលឆ្នាំចិននៅកូរ៉េខាងត្បូងកូរ៉េខាងត្បូងព្រិលធ្លាក់ក្រាស់ៗនិងខ្យល់ខ្លាំងបានប៉ះពាល់ដល់តំបន់ភាគខាងត្បូងរបស់ប្រទេសកូរ៉េខាងត្បូងរួមទាំងទីក្រុងហ្វាងជូកាលពីថ្ងៃអង្គារទី24ខែមករារំខានដល់ការធ្វើដំណើរនៅថ្ងៃចុងក្រោយនៃថ្ងៃឈប់សម្រាកបុណ្យចូលឆ្នាំចិនយោងតាមទីភ្នាក់ងារសារព័ត៌មានយន្តហាប់ក្រុមអាជ្ញាធរអាកាសធាតុបានចេញការប្រកាសអាសន្នពីរលកត្រជាក់ភាគច្រើននៅក្នុងប្រទេសនេះដោយនៅពេលព្រឹកសីតុណ្ហភាពបានធ្លាក់ចុះដល់ 16.4 អង្សាសេនៅក្នុងទីក្រុងសេអ៊ូលនិងរហូតដល់ 25.5 អង្សាសេនៅក្នុងស្រុកឆេអូវុនភាគខាងជើងអ្នកនាំពាក្យអាកាសយានដ្ឋានបានឲ្យដឹងថាជើងហោះហើរនៅក្នុងស្រុកទាំងអស់466ជើងនិងជើងហោះហើរអន្តរជាតិចំនួន10ជើងទៀតដែលគ្រោងហោះហើរទៅនិងមកពីអាកាសយានដ្ឋានអន្តរជាតិកូរ៉េខាងត្បូងត្រូវបានលុបចោលចំណែកក្រុមហ៊ុនអាកាសចរបានបញ្ជាក់ថាខ្លួនបានលុបចោលជើងហោះហើរ88នៃជើងហោះហើរប្រចាំថ្ងៃរបស់ខ្លួនទាំងក្នុងនិងក្រៅកោះមួយនេះកាលពីថ្ងៃអង្គារគឺជាថ្ងៃចុងក្រោយនៃការឈប់សម្រាកពិធីបុណ្យចូលឆ្នាំចិនជាពេលវេលាមួយក្នុងចំណោមថ្ងៃឈប់សម្រាកធំបំផុតចំនួន2របស់កូរ៉េខាងត្បូងភីឡូវីរ៉ាជាផលិតផលស្តង់ដារមកពីអាមេរិក 100% ឯកទេសក្រពះពោះវៀនរលាកក្រពះពោះវៀនធ្ងន់ធ្ងរបញ្ហាឆ្អល់ចុកដង្ហើមក្រហាយក្រពះទូលីមួកប្រម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667 092 092 96 96 67